បុគ្គលខេមិសារឆ្នាំ2020ឯកឧត្តមនេដាំសនីមង្ងសំផនរលិក្ខាធិការក្រសួងការពារជាតិនឹងជាអនុប្រធានគណៈកម្មការអន្តរក្រសួងដើម្បីនឹងប្រយុទ្ធជំងឺ Covid-19 បានអញ្ជើញជួបសំ내សម្ណារជាមួយលោកគ្រូអ្នកគ្រូប៉ែតវជ្ជបណ្ឌិតក្នុងមន្ទីរពេទ្យប្រកិតមិលីនិងគ្រូប៉ែតចិននិងគ្រូប៉ែតចិនកងទ័ពរំដោះប្រជាជនចិនជំនាញទប់ស្កាត់និងបង្ការជំងឺ Covid-19 នឹងដែរក comp ជួយវឹកវើនបង្រៀនដល់បាក់ ផ្ដល់ប័ណ្ណវិសោធនអំពីវិធានការទប់ស្កាត់និងបង្ការជំងឺ Covid-19 ដល់គ្រូពេទ្យកងយុទ្ធពលខេមរៈភូមិន្ទនៅមន្ទីរពេទ្យប្រកិតមិលី។ក្នុងពិធីសម្ដែងសំណាងនៅពេលនោះឯកឧត្តមនាយឧត្តមសណីម៉ុងសំផនបានថ្លែងអំណរគុណចំពោះគ្រូពេទ្យកងទ័ពប្រដាប្រជាជនចិនដែលបានខិតខំប្រឹងប្រែងជួយវង្វើដល់គ្រូពេទ្យកងយុទ្ធពលខេមរៈភូមិន្ទក្នុងផ្ដល់នៅប័ណ្ណវិសោធនអំពីវិធានការទប់ស្កាត់និងបង្ការជំងឺ Covid-19 ដែលជំងឺនេះកំពុងឆ្លងរាលដាលនៅប្រទេសក្នុងតំបន់និងនៅលើពិ ឯកឧត្តមលីដាំស្នេហ៍ម៉ងសំផនក៏បានលើកឡើងអំពីការក្តុកក្តួលប្រੰប្រែងរបស់រាជរដ្ឋាភិបាលដែលមានសម្តេចអគ្គមហិមសែនជានាយករដ្ឋមន្ត្រីក៏ដូចជាกระทรวงសុខាភិបាលក្នុងការថែទាំសុខភាពដល់ប្រជាពលរដ្ឋក្នុងនោះដាក់ចំណេញនៅវិធីនៃការណែនាំដើម្បីការពារទប់ស្កាត់និងបង្ការជំងឺ Covid-19 កុំឲ្យឆ្លងរាលដាលបន្តទៀត អាយដាមបឹងសំផនបានបន្តថាតាមរយៈការខិតខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលក្នុងពេលកន្លងមកការងារប្រយុទ្ធទប់ស្កាត់ជំងឺ Covid-19 ទទួលបានលទ្ធផលល្អដោយបច្ចុប្បន្ននេះពុ <tot -todic�> <tot -todic ំមានការរកឃើញអ្នកឆ្លងថ្មីបន្តទៀតតេតតងទៅនឹងវិធានការការពាររបស់កងយឹតពលខេមរៈភូមិន្ទអាយដាមបឹងសំផនក៏បានបញ្ជាក់ថារហូតមកដល់នៅពេលនេះពុំមានយោធិនកងយឹតពលខេមរៈភូមិន្ទណាម្នាក់ឆ្លងជំងឺ Covid-19 នេះឡើយ កត្តានេះដោយសារបណ្ដាកឯកភាពកងយោធពលខេមរៈភូមិន្ទបានអនុវត្តតាមសេចក្តីណែនាំប័ណ្ណបញ្ជារបស់រាជរដ្ឋាភិបាលกระทรวงកិច្ចវិទ្យាអក្យវិជ្ជាកងយោធពលខេមរៈភូមិន្ទបានដាក់ចុះព្រមទាំងបានអនុវត្តលើការធ្វើអនាម័យរួមនៅស្អាតហូបអាហារមានអនាម័យពាក់ម៉ាស់និងលាងដៃជាមួយអកលជាប្រចាំ ឯកឧត្តមបឹងសំផនកបានថ្លែងអំណរគុណចំពោះសាស្ត្រាចារ្យវិជ្ជាបណ្ឌិតកងតបរំដោះប្រជាជនចិនដែលបានខិតខំប្រឹងប្រែងយកកិត្តិគុណដាក់បើពើនផ្ដាល់បាត់ពិសោធចំពោះវិធីសាស្ត្រទប់ស្កាត់ជំងឺ Covid-19 ព្រមទាំងបានផ្ដល់សัมភារៈបរិខាពេទមួយចំនួនធំសម្រាប់អំម្បើឲ្យការងារប្រយុទ្ធជំងឺ Covid-19 នេះថែមទៀត។ក្នុងឱកាសនោះដែរឯកឧត្តម ក្នុងឱកាសនោះដែរលោកវរសិនេឯកវិជិត្របណ្ឌិតជាងជេហ្វូប្រធានក្រមគ្រូពេទ្យកងទ័ពរំដោះប្រជាជនចិនជំនាញទប់ស្កាត់និងបង្ការជំងឺ Covid-19 បានមានប្រសាសន៍ដែរថាក្រមគ្រូពេទ្យកងទ័ពរំដោះប្រជាជនចិនបានធ្វើការជួយបង្ហាត់បង្រៀនដល់ក្រមគ្រូពេទ្យមន្ទីរពេទ្យប្រកិតមីលីនិងក្រមគ្រូពេទ្យកងទ័ពខេមរៈភូមិន្ទមានចំនួន24លើកក្នុងនោះໄດ້ផ្តោតលើការធ្វើតេស្ត Covid-19 ការយកសម្ណាក់គំរូនិងមេរៀននិងត្រឹកស្ដីជាច្រើនទៀត និគមអំឡុងការបង្ហាត់បង្រៀននេះក៏បានធ្វើការស្រង់ស្ថិតេនៃជំងឺឆ្លងក្នុងព្រះរាជាណាចក្រកម្ពុជានៅគ្រប់ខេត្តក្រុងផងដែរដោយយកទិន្នន័យទាំងអស់នេះមកធ្វើការវិនិច្ឆ័យដើម្បីវិដម្លៃអំពីការឆ្លងរបស់ប្រទេសកម្ពុជានិងមានកម្រិតប៉ុណាលោកវរៈសេនីឯកបានបញ្ហាញពីកម្មភិបรียนសោតនិងបន្តពិសោតដោយបានបញ្ជាក់ថាបច្ចុប្បន្នកាកាមនិងគ្រូក្រុមគ្រូពេទ្យកងយុទ្ធពលខេមរៈភូមិន្ទបានធ្វើការដោយឯករាជ្យបានហើយ ក្នុងឱកាសនោះឯកឧត្តមបឹងសំផនព្រមទាំងក្រុមគ្រូពេទ្យច័ន្ទបានអញ្ជើញទៅពិនិតសម្ណងអាកាដែលបានជួសជុលថ្មីនៅក្នុងមន្ទីរពេទ្យព្រះកិត្តមាលីនឹងមានបំពែកឧបករណ៍សម្ភារបរិការពេទ្យក្រោមជាមួយឧបត្ថម្ភពីក្រសួងការពាជិត្រច័ន្ទដើម្បីត្រៀមលក្ខណៈទទួលពិនិតព្យាបាលដល់អ្នកជំងឺឆ្លៀតក្នុងឱកាសចុះអញ្ជើញទៅពិនិតសម្ណងអាកាសម្រាប់សម្រាប់ព្យាបាលថែទាំអ្នកជំងឺនេះឱកាសនោះឯកឧត្តមបឹងសំផនបានណែនាំ ដល់វិជ្ជាបណ្ឌិតលោកគ្រូអ្នកគ្រូពេទ្យឲ្យយកចិត្តទុកដាក់ដល់ការថែទាំសុខភាពដល់កងតួបក៏ដូចជាគ្រូសាកងតួបជាពិសេសត្រូវបន្តផ្សព្វផ្សាយអំពីវិធីនានាការទប់ស្កាត់និងបង្ការជំងឺ Covid-19 ស្របតាមការណែនាំរបស់រាជរដ្ឋាភិបាលក៏ដូចជាกระทรวงសុខាភិបាលបានដាក់ចោទ